កាលពីថ្មីៗកន្លងទៅនេះអង្គភាពព័រមៀនចេញផ្សាយអំពីកម្លាំងខេត្តកំពតកំពតផ្ទះប្រជាពលរដ្ឋពេលនេះរដ្ឋបាលក្រុងកំពតក៏បានចេញសេចក្តីបំភ្លឺស្តីពីការរុះរើសំណង់រោងដែកផ្ទះបាយរបស់ឈ្មោះងៅឆោដែលធ្វើឲ្យប៉ះពាល់លើដីចំណីផ្លូវរថភ្លើង នាគាអ្នកឯកទេសលេខ1ជាប្រភេទឆ្នាំទឹកមកពីប្រទេសថៃបងប្អូននៅមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាតដៃបាតជើងខមកឥឡូវនេះប្រម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់40%សូមទំនាក់ទំនងបាយយងតាមលិខិតលេខដែលមានគ្រីស23សចនៅនិងលិខិតជាច្រើនជាមួយនឹងកំណត់ហេតុចុះអនុវត្តកាលពីថ្ងៃទី20 ខែកុម្ភៈឆ្នាំ2023 ដើម្បីជៀសវាងការយល់ច្រឡំតាមរយៈការផ្សព្វផ្សាយរបស់អង្គភាពមួយចំនួនប្រឆាំងផ្លូវត្រឹមត្រូវធ្វើឲ្យប៉ះពាល់វិជ្ជាជីវៈក្រុមរបបអ្នកសារព័ត៌មានដទៃទៀតធ្វើឲ្យសាធារណជនមានការភ័ន្តច្រឡំចំពោះការអនុវត្តរបស់រដ្ឋបាលក្រុងកំពត លើការចោះរុះរើសំណង់របស់លោកស្រីងៅឆោដែលបានសង់លើចំណៃផ្លូវរថភ្លើងស្ថិតនៅភូមិកំពង់បាយខាងជើងសង្កាត់កំពង់បាយក្រុងកំពតខេត្តកំពតរដ្ឋបាលក្រុងកំពតសូមគោរពជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តកំពតពិនិត្យឃើញថាខេត្តកំពតជាខេត្តជាប់សមុទ្រក្នុងចំណោមខេត្តទាំង4តែមិនទាន់មានតំបន់ឆ្នេរខ្សាច់ សម្រាប់បំរើដល់ការមកកំសាន្តសប្បាយរបស់បងប្អូនប្រជាពលរដ្ឋភ្ញៀវទេសចរជាតិនិងអន្តរជាតិដូចនេះដើម្បីលើកកម្ពស់វិស័យទេសចរខេត្តថ្នាក់ដឹកនាំបានគិតគូររៀបចំស្ថាបនាអភិវឌ្ឍន៍ឆ្នេរព្រែកកំពង់បាយត្រើយខាងកើតចាប់ពីចំណុចគួរស្ពានថ្មថ្មីមកទួលស្ពានដែកផ្លូវរថភ្លើងបន្តរហូតដល់ចំណុចផ្លូវប្រសពផ្លូវលេខ139ផ្លូវម៉ាកែងបច្ចុប្បន្នមានប្រជាពលរដ្ឋដែល មានដីជាប់ជាមួយដីចំណៃព្រែកនិងដីចំណៃផ្លូវរថភ្លើងចំនួន15ក្បាលដីពួកគាត់បានអាស្រ័យផលលើទីតាំងដីសាធារណៈទាំងនោះមុននឹងចាប់ផ្ដើមក្នុងការអនុវត្តគម្រោងនេះរដ្ឋបាលខេត្តបានបង្កើតក្រុមការងារចម្រុះចុះទៅត្រួតពិនិត្យវិធីតម្លៃនិងកំណត់ចំណុចនយោបាយមកាក្បាលដីទាំងនោះកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2022បន្ទាប់មករដ្ឋបាលក្រុងកំពតបានអញ្ជើញបងប្អូន ប្រជាពលរដ្ឋជាម្ចាស់ក្បាលដីខាងលើមកសាលាស្រុកដើម្បីជូនដំណឹងអំពីគម្រោងស្ថាបនាទីតាំងនោះទៅជាផ្លូវបេតុងនិងឆ្នេរខ្សាច់កំសាន្តព្រមទាំងបានធ្វើការណែនាំឲ្យពួកគាត់ធ្វើការរុះរើចេញនៅសំណង់ដែលបានសាងសង់លើដីសាធារណៈរបស់រដ្ឋទាំងនោះចេញដោយខ្លួនឯងដើម្បីឲ្យគម្រោងស្ថាបនានេះអាចសម្រេចបានមុនពេលចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាពេលខាងមុខប៉ុន្តែភាគីខាងលោកស្រីងៃឆោ មិនបានចូលរួមតាមការអញ្ជើញរបស់រដ្ឋបាលក្រុងកំពតឡើយដោយឡែកបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមក្នុងកិច្ចប្រជុំនេះពួកគាត់បានគាំទ្រចំពោះគម្រោងស្ថាបនាផ្លូវបេតុងនិងឆ្នេរកំសាន្តដោយយល់ព្រមរុះរើតាមការជូនដំណឹងរបស់រដ្ឋបាលក្រុងកំពតតែពួកគាត់សូមយាពេលធ្វើការរុះរើរហូតដល់ឆ្លងឆ្នាំសកលពី2022ចូលពី2023បានចប់រួចរាល់សិន ក្រោយពីឆ្លងឆ្នាំសកលរួចនិងទទួលបានការណែនាំបន្ថែមរបស់រដ្ឋបាលក្រុងនិងសង្កាត់បងប្អូនប្រជាពលរដ្ឋដែលអាស្រ័យផលលើដីសាធារណៈរបស់រដ្ឋបានចូលរួមអនុវត្តរុះរើសំណង់របស់ខ្លួនដោយខ្លួនឯងលើកលែងតែសំណង់របស់លោកស្រីងៃឆោដែលមិនព្រមចូលរួមអនុវត្តការណែនាំរបស់រដ្ឋបាលក្រុងកំពតនិងរដ្ឋបាលសង្កាត់កំពង់បាយដែលធ្លាប់បានចុះទៅធ្វើការណែនាំក្រៅនំលឹកទាំង លិខិតជូនដំណឹងនិងផ្ទាល់មាត់របស់អាជ្ញាធរសរុបចំនួន8លើករួចមកហើយរហូតមកដល់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2023រដ្ឋបាលក្រុងកំពតបានចុះទៅធ្វើការកំណត់ចំណុចនយោបាយមកាផ្លូវរថភ្លើងម្ដងទៀតដែលជាប់ជាមួយព្រំក្បាលដីមានលេខ07 07 03 01 04 04របស់លោកស្រីងៃឆោឃើញថាមានសំណង់រោងសង្កសីផ្ទះបាយនៅ
ពីឡូវីរ៉ាជាផលិតផលស្តង់ដារមកពីអាមេរិកមួយរយភាគរយឯកទេសក្រពះពោះវៀនរលាកក្រពះពោះវៀនធ្ងន់ធ្ងរបញ្ហាអល់ចុកដង្ហើមក្រហាយក្រពះទូលីមួកប្រម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់40%សូមទំនាក់ទំនងសូន96 96 67